ឥឡូវនេះសេវាលើកជិញពីសមត្ថយន្តរបស់ពលរដ្ឋណាបាលានីសេវាលើកជិញពីសមត្ថយន្តរបស់ពលរដ្ឋណាហើយពីយន្តត្រាស់ណាហើយយន្តទៅខាងឡើងរំពោះសុភៈសុភៈប៉ាសេអោយឲ្យទៅបញ្ញាអូ
ប្រះអើយមុនណាស់មកគ្រប់នេះមិនសូមដឹងដល់នេះសិវ័នជួយទៅដល់ទូលតាប់ចាំមកអត់ជន់ជន់ជន់បច្ចេកទេសស្រាលស្រាលបាទនេះគៀនបាទមកទីស្មាត់យុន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 
ត់បំនេះលឹកសំតង់គ្នាមែនទេរត់នឹងហៀបានលើកបានលើកសេវាលើកឈីងទីសុភ័ក្របងប្អូនប្រិយមិត្តថាទឹកបានសុភ័ក្រទៅណាសុភ័ក្រមានបានឯងបើយកបែលើកទីសុភ័ក្រទៅចូលទៅយន់យន់អាសេអោយទៅយន់អោយយន់យន់បាយត្រាវទៅចូលលោកនេះអត់បរិហៀអត់ហោទេលោកសាប់ទៅទៅហើយរីរីទស្សនាជាបន្តសេវាលើកជិះទីយន់សាលើយន់មកយន់យន់ដាក់លោកទៀតបាត់បានមួយទូដល់ទេសេវាលើកជើងពីយន់អូយចូលទៅដល់បញ្ញារត់ណរត់គាត់ការឲ្យបញ្ញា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 ចូលក្នុងយ៉ាងណោះបញ្ញាចូលយ៉ាងណោះយ៉ាងណោះនេះបាទទូនបត់មែនទៅតាមច្បាប់ទៅនេះសេវាលើកជើងពីសុភ័ក្រទៅឲ្យពីសុភ័ក្រសុភ័ក្រសុភ័ក្រតែត្រង់ត្រង់ទៅទីលេបាត់ពីសុភ័ក្រឥឡូវនេះលានេះសេវាលើកទី4សេសពី3សុភ័ក្រទៀតអូយចាក់មិនទាន់ទេតែត្រង់ឥឡូវនេះ12ទីទស្សនាជាបន្តសេវាលើកទី2ស្មាត់យន់ជាបន្តមកស្មាត់យន់យន់ប៉ុណ្ណេះបាទបាទយន់នេះសេវាបន្តមកខាងខេត្តនេះឱកាសតាមបាទលានេះសេវាជើងទី2សុភ័ក្រវិញម្ដងទីទស្សនាជាបន្តលើកសេវាទៅឲ្យពីសុភ័ក្រសុភ័ក្រធ្ងន់ចូលដាក់បាទសេអូយន់ប្រត្រាចូលអូយទីបានបញ្ញាជាក្រៃពេលពីយន្តស្រែបើទូពីខាសិមេបន្ទុកក្រាប់បន្ទុកអូយយន់យន់ឈឺតកអូយយកបាល់ទៅរត់តាប់លេងលឹបអូយចាប់ដាក់លឹបអស់ទៅទីលី13បាត់ហើយ13បាត់ហើយបាត់និយាយរឿងអីទៀតចាញ់ឲ្យលុយបាទអូខេឥឡូវនេះរីទស្សនាជាបន្តសេវាលើកចេញពីយន់ដាក់ទៅទៀតទៀតហៀប៉ាសេអូយទៅណារត់ណារត់ណារត់កងពលលើអាកាសបោកលើបាត់បាត់បាត់ទៅហើយឥឡូវនេះបាត់ទៅបាត់នេះសេវាទៅហើយពីហៀហៀចូលទៅណោយ៉ាណូអូឡអនអាសេអូយទៅយន់ហើយបិទយន់ហើយបង្កទៅពីភាគអូបងទៅអ្នកជំនួសបានទេនេះបោកទៅបាត់ហើយឥឡូវនេះបានលើកនេះទៅស្ដាប់ទៅស្ដាប់មកពីស្ដាប់យើងគឺទៅកងជើងយោចូលដំណាក់សុភ័ក្រស្អាតណាអាសេអូយណាអូយណាអាយុណាយ៉ាងនោះយន់កែឲ្យតាប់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 ជួយដំណាក់សុភ័ក្រហៀហៀប៉ាសេគេប៉ាសេអូយសុភ័ក្រតាមអូអូគេព្រមព្រៀតទៅដល់សុភ័ក្រសុភ័ក្រអូយយ៉ាងណាយ៉ាងនោះតាយោយ៉ាងនោះអ្នកបាត់បែនតាយោទេឥឡូវនេះនៅរីរីទស្សនាជាមន្ត្រីសភាលោកចេញទីសុភ័ក្រឱកាសតាមសន្ទុះទីក្រោយពីសុភ័ក្រអ្នកទៅកាលាសុភ័ក្រចូលពាក្យធួនធួនចូលដល់យន់ប៉ាសេឲ្យតាប់តាប់បោះកណ្ដាលលឹកផងនេះសេវាលើកពីយន់មកពីយន់យន់ទៅចូលកណ្ដាលអ្នកណាណាប៉ាសេឲ្យតបបញ្ញាបញ្ញាអូយព្រះពីមុនដល់បញ្ញាអូពីបញ្ញាត្រង់នេះហ่ะបាទចាំមើលសាស្ត្រាចារ្យតយុទ្ធនាការគឺយ៉ាងណាហ่ะងួនងួនចេញទៅក្រៅវិញនោះកណ្ដាលបាត់ដល់ទីសុភ័ក្រមកសบายឬលឿនប៉ុណ្ណាក៏ដោយតិចអលីយ៉ាងណាបាទលើនេះសេវាលើកជើងពីយុទ្ធយុទ្ធយុទ្ធរកបញ្ញាចូលមកបញ្ញាសេឲ្យបញ្ញាបញ្ញាបញ្ញាតែតែសេបញ្ញាបញ្ញាកែខ្លួនបាទយើងហើយលើកជាសម្លឹងចុះសម្លឹងឡើងទៅខាងណាលោកគេសុភ័ក្រឈូតកោមួយឆ្នាំមិនឆ្លោះអើយទីយន្តបាត់គុណសុភ័ក្រគ្រឿងឯងមួយទៅហើយអាកាសតាលើនេះលើកជាសុភ័ក្រមួយឡើង12សុភ័ក្រសុភ័ក្រធ្ងន់ទៅធ្ងន់ទៅធ្ងន់ទៅអូក្រៅបាត់តែរបស់នេះបាត់ដល់2សុភ័ក្រសេវាលើកចេញពីស្មាត់យន្តត្រូវត្រាបន្ទុក13ទល់នឹងមួយសេវាលើកចេញពីយន្តយន្តធ្ងន់ធ្ងន់ចូលកញ្ញារត់នេះទេបាសេអោយទៅសុភ័ក្រអូយយ៉ាងនោះ
ត្រាជួយពីខាងខេត្តសៀមរាបសេវាបដូរខាងខេត្តសៀមរាបជួយខាងខេត្តសៀមរាបបាទបងប្អូនលោកកញ្ញាសុស្ដីសៀមរាបសុស្ដីបង្ខេតបាទសុស្ដីបាទ 3K សូនឯមកណាដល់នេះសេវាលើកជួយពីសុភ័ក្របាទតបបងប្អូនតប 3K ឡើយបងប្អូនសុភ័ក្របាល់សុភ័ក្រសុភ័ក្រអូសុភ័ក្រនេះណែតាក់បែបមួយរបស់ប្រៃដែលបែបម្ដងមួយនេះយុទ្ធ3ចាប់បានលើកចេញពីសុភ័ក្របងប្រៃមិត្តសុភ័ក្រសុភ័ក្រអាចតាមចូលវាយ៉ាងអាចចូលទៅយន្តជន់ស្រាសេអោយបកតាមអោយតាមបងបែកបានចេញទៅក្រៅបាត់អូតាមបងចេញពីយន្តហងសេវាលាពីយន្តមកយន្តសុភ័ក្របឡុកដាអាសេអោយតាមរត់នេះបងអត់ទេអាយយល់យល់មកអាសេកាច់តែយន្តឱកាសដាច់ឱកាសដាច់ជិះជួនជួនជួនបញ្ញាហៀប៉ាសេហៀប៉ាសេអោយតបបញ្ញាបាញ់នេះអូយទំនន់ទំនន់នេះបញ្ញាវ៉ាវអូយោមទំនន់នេះប្រហែលវ៉ាវទំនន់ណាបងប្អូនណាទំនន់ណាពីបញ្ញាហែកតាមពីក្រោយលោកនេះសេវាលើកជាសុភ័ក្រអូភ័ក្រតបលោឲ្យចេញតារាបាត់ទីសុភ័ក្រលោកនេះសេវាលើកជើងពីយន្តស្ដាស្ដាយស្មាត់យូយន្តទៅទៅដល់អ្នកលោកមេទីនបាសេឲ្យតបបញ្ញាបញ្ញានេះអូយជួយបានហើយឲ្យចូលតិចតើតែដកអត់ធៀបនេះសេវាតើឲ្យពីសុភ័ក្រសុភ័ក្រធូនធូនចូលចំណក់បនអអាសេសាស្ត្រាយន្តយល់បោះអត់ដល់ហើយអូលេនោះឲ្យលេ13សំខាន់បាត់ហើយ13ទួននឹងដល់ទួនយ៉ាងណាទៀតបានមកខាងខេតសិមរៀមអត់ដកទៅហើយមួយមួយរបស់ប្រិមិត្តពីសុភ័ក្រមុនស្មើចេញព្រះទៅត្រង់ណាសុភ័ក្រខេតសៀមរាបតាមស្មើបានឬក៏យ៉ាងណាទុភ័ក្រទៅហើយចង់តែចេញទៅក្រៅបាត់ចេញនោះបាត់ទៅពីសុភ័ក្រយ៉ាងណាយន់ពីសុភ័ក្រយន់យន់មុខយន់ណាអូទេសុភ័ក្រសុភ័ក្រអាសេឲ្យទៅបញ្ញាបញ្ញាបញ្ញាទេអូខ្ញុំបានចាំក្រាប់ខ្លួនបញ្ញានេះចង់មេចូលនេះចូលបានអង្ការតាមស្មើពីក្រោយ2សុភ័ក្រអង្ការពីសុភ័ក្រសុភ័ក្រជួយដាក់ជួយបានលេងនោះនោះចេះខុសបបព្រៃបានហើយបានតែល្អជួយស្មើហើយនេះសេវាលីជាងជាបន្តនេះ2សុភ័ក្រលោកគេទីសុភ័ក្រសំរៀបជាបន្តសុភ័ក្រគាត់លោកជ័យជាខែសំរៀបសុភ័ក្រយកទៅឲ្យជួយតកមកទៀតចូលឬក៏ចេញចូលឬក៏ចេញទៅទៅចូលសិនចូលឬក៏ចេញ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 គង់ទៅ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 ចូលហើយបងទីចេញឥឡូវសេវាបដូរទៅខាងយន្តស្រាប់ដែរជួយមើលខ្លួនយន្តជួយចូលមករត់តាមទីអូហៀប៉ាសេគេរត់ណារត់ណារត់នេះណាច់អានលោកមេទីនពីតាខាងនេះណាសុភ័យបាទបងប្អូនសម្រាប់យបាល់លោកជួយពីខាងខេត្តសៀមរាបបាទរាក់ទៅជួយសម្រាប់យន្តបាទយន្តយ៉ាងនោះប៉ាសេយន្តតែអើយបញ្ញាបោះទៅឲ្យចេញអើយបាត់ហើយបងអើយស្នាយមែនទេស្នាយមែនទេបន្តសេវាលើកមកពីស្មាត់យន្តចេញពីស្មាត់យន្តស្មាត់យន្តក្នុងសុភ័ក្រៀបបោះទៅឲ្យណារត់ដល់បោះទៅឲ្យណូមកពីបាត់យន្តយន្តវិញអូស៊ីបាត់ទៅស៊ីបាត់យន្តត្រៃយន្តអើយតោះស្ដាយមែនតើ
នេះសេវាលើកទៅបាទពីសុភ័ក្រសេវាលើកទៅពីការកែទីនេះទីទៅពីធំសូនចូលទៅដាក់រត់លុតយោរត់ក៏ទៅយោ15សមាចារនេះឲ្យទៅសុភ័ក្រលើកចេញពីសុភ័ក្រសុភ័ក្រតឲ្យសុភ័ក្រចូលយន់យន់បានហើយយ៉ាងលោកប៉ាទៅយន់ចូលដាក់រាំងបងដល់រាំងបងប្រៃយកតែរាំង1ទូច15ហើយយល់ឥឡូវនេះឱកាសនៃមួយជ័យជំនះបានលោកខាងខេតសិមរៀបវិញហើយបងប្អូនកាលលោកខាងខេតសិមរៀបវិញហើយបាទបងប្អូនតាសៀតនៃទូសាភាឱកាសទទួលមួយជ័យជំនះអូខេចូលដល់តាប់មកវិញលោកចាក់យោយល់ដល់អានេះអាសេអញ្ញាអញ្ញា